វិទ្យាស្ថាន NIEI បានត្រៀមលក្ខណៈរួចរាល់នៅក្នុងការអបអរសាទរសម្រាប់ការបើកនៅការដ្ឋានប្រជិកហ្វូណននេជោនៅថ្ងៃខាងមុខនេះឯកឧត្តមបណ្ឌិតតាន់កុសលនាយកវិទ្យាស្ថានជាតិសហគ្រិនភាពនិងនវានុវត្តន៍ក្នុងបទសម្ភាសជាមួយព័ត៌មាន BTV បានមានប្រសាសន៍ថាដើម្បីអបអរសាទរការបើកការដ្ឋានសាងសង់ប្រជិកហ្វូណននេជោមន្ត្រីរាជការបុគ្គលិកលោកគ្រូអ្នកគ្រូរួមជាមួយសិស្សកម្ពុជាសិស្សនិស្សិតជាច្រើនអ្នកថែមទៀតនឹងណាត់ជួបគ្នាចាប់ពីម៉ោង6កន្លះព្រឹកតទៅនៅថ្ងៃទី5ខែសីហាឆ្នាំ2024ដោយមានជាស្គរកងប៉ោតនិងត្រដោកជាដើមដើម្បីគោះបង្ហាញអំពីអ្វីដែលជាឆន្ទៈនិងការគ្រប់គ្រងយ៉ាងពេញទំហឹងដែលមានសម្រាប់ប្រយោជន៍ជាតិទាំងមូលដែលជាគម្រោងរបស់ខ្មែរទាំងអស់គ្នាដោយខ្មែរនិងដើម្បីខ្មែរគ្រប់រូបនិងផ្ដល់ផលប្រយោជន៍ដល់មហាសាលដល់សង្គមសេដ្ឋកិច្ចកម្ពុជាពិសេសជាមរតកប្រវត្តិសាស្ត្រសម្រាប់កូនចៅចំនួនក្រោយទាំងអស់គ្នាបាទសម្រាប់វិទ្យាស្ថានជាតិសហគ្រិនភាពនិងនវានុវត្តន៍ដែលហៅកាត់ថា NIEI នេះក្រោមក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺយើងខ្ញុំទាំងអស់គ្នាគឺត្រៀមរៀបចំថ្នាក់ដឹកនាំទាំងសិស្សទាំងអីគឺត្រៀមរៀបចំអបអរសាទរថ្ងៃទី5ខែសីហាខាងមុខនេះដើម្បីជាការថ្លែងអំណរគុណមួយក្តីជាការថ្លែងអំណរគុណដល់សម្តេចតេជោសម្តេចមហាវរធិបតីហើយក៏ជាការចូលរួមអបអរសាទរដែលនេះគឺជាសមិទ្ធផលដ៏ធំធេងរបស់ជាតិមួយទាំងមូលមិនមែនជារបស់អ្នកណាទេតែជារបស់ជាតិមួយទាំងមូលអញ្ចឹងការខិតខំរបស់សម្តេចទាំងសម្ដេចដេជោទាំងសម្ដេចមហាវរធិបតីគឺសម្រាប់ប្រជាជនយើងទាំងមូលហើយវិជាក្នុងនាមជាថ្នាក់ដឹកនាំវិជាស្ថានជាតិសហគ្រិនភាពនិងនវានុវត្តន៍នេះនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺនឹងអបអរសាទរយ៉ាងពេញទំហឹងនៅថ្ងៃទី5តែម្ដងបាទពួកខ្ញុំនឹងជួបជុំគ្នាម៉ោង6កន្លះព្រឹកនៅទីនេះដើម្បីត្រៀមអបអរសាទរថ្ងៃទី5ហ្នឹងបាទលោកចឹមចន្ទថនប្រធានយុវជនក្រម18ប្រចាំវិទ្យាស្ថានជាតិសហគ្រិនភាពនិងនវានុវត្តន៍បានបង្ហាញការគាំទ្រយ៉ាងពេញទំហឹងផងដែរចំពោះការអនុវត្តគម្រោងប្រជិកហ្វូណននេជោនេះដែលតភ្ជាប់ផ្លូវទឹករវាងទន្លេទៅកាន់សមុទ្រកម្ពុជាស្រដៀងគ្នាខាងលើនេះអ្នកស្រីថេតផារីយ៉ាតំណាងឲ្យសិស្សជាច្រើនអ្នកផ្សេងទៀតក៏កំពុងទទួលការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសនិងវិជ្ជាជីវៈនៅវិទ្យាស្ថាន NIEI នេះក៏បានបង្ហាញការគាំទ្រនិងសម្ដែងការជូនពរចំពោះថ្នាក់ដឹកនាំក៏ដូចជាក្រុមការងារដែលត្រូវបំពេញបេសកកម្មក្នុងគម្រោងនេះឲ្យប្រព្រឹត្តទៅដោយរលូននិងជោគជ័យគ្រប់ភារកិច្ចផងដែរពួកយើងខ្ញុំសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងនៅគម្រោងប្រជិកហ្វូណនដៃជោដែលនេះគឺជាប្រវត្តិសាស្ត្រនៅក្នុងប្រទេសកម្ពុជាដែលយើងមានប្រជិកដែលជាស្នាដៃហើយដែលជាគំនិតដូចផ្ដើមរបស់សម្ដេចតេជោដែលជាលោកជាអតីតនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាហើយបច្ចុប្បន្នដែលមានសម្ដេចមហាវរវរធិបតីលោកជាអ្នកដឹកនាំបន្តវេនដែលបានខិតខំធ្វើយ៉ាងណាឲ្យគម្រោងនេះលេចជារូបរាងហើយដែលនឹងគ្រងធ្វើពិធីសម្ពោធបើកការឋានសង្សងនៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះពួកយើងខ្ញុំពិតជាពេញចិត្តនឹងគាំទ្រនៅគម្រោងដ៏មហាសាលនេះបាទសូមសម្រាប់ខ្ញុំតំណាងឲ្យប្រជាជនផងជាសិស្សផងគឺសប្បាយចិត្តមែនតែនតែម្ដងព្រោះអីគម្រោងនេះគឺពិតជាអស្ចារ្យមែនតែនហើយខ្ញុំសង្ឃឹមថាប្រជាជនក្នុងស្រុកយើងទាំងមូលនិយាយទៅទូទាំងប្រទេសហ្មងហើយសិស្សសាលាទាំងអស់គឺគេគាំទ្រពេញហ្មងជាមួយគម្រោងមួយនេះចាសម្រាប់នាងខ្ញុំពីខាងសាលា NIEI គឺសូមជូនពរដល់
ខាងវិស្វករសំណង់ទាំងអស់ដែលគាត់ធ្វើគម្រោងនេះឡើងជាពិសេសថ្នាក់ដឹកនាំយើងសូមឲ្យគាត់ធ្វើគម្រោងនេះឲ្យបានរលូនជោគជ័យតែម្ដង។